ចាអញ្ចឹងសួស្តីអ្នកគ្រូចាចាអញ្ចឹងថ្ងៃនេះខ្ញុំមានសំណួរខ្លះចង់សួរអ្នកគ្រូចាអ្នកគ្រូធ្លាប់បានទៅលេងសមុទ្រឬក៏ទៅលេងភ្នំអីហ្នឹងចាធ្លាប់ចាអញ្ចឹងអ្នកគ្រូដើរសង្កេតទេពេលអ្នកគ្រូទៅដល់ទីនោះតើអ្នកគ្រូមានអារម្មណ៍ថាដកដង្ហើមការដកដង្ហើមអីហ្នឹងមានលក្ខណៈយ៉ាងម៉េចដែរដកដង្ហើមពេលទៅសមុទ្រឬមួយក៏ទៅភ្នំអីចឹងដូចជាធូរសួរដកដង្ហើមជាងនៅតាមទីក្រុងអញ្ចឹងចាហេតុអីបាននៅតាមទីក្រុងអ្នកគ្រូថាពិបាកអឺវាមានផ្សែងឡានផ្សែងម៉ូតូអីច្រើនអញ្ចឹងដកដង្ហើមទៅវាអត់សូវស្រួលដូចនៅតាមសមុទ្រតាមអីចាចាអញ្ចឹងអ្នកគ្រូដាក់អឺអាចបង្ហាញបានទេថាចំពោះការអត់ដង្ហើមវិញបើសិនបាននៅគ្រូអត់ដង្ហើមនៅតំបន់ដែលសម្បូរផ្សែងហ្នឹងហើយនឹងនៅតំបន់មាត់សមុទ្រតើការអត់ដង្ហើមមួយណាដែលមានរយៈពេលវែងជាងធ្លាប់សង្កេតដែរដូចអត់អត់ដែរសង្កេតផងអញ្ចឹងចាហើយនៅគ្រូមានឆ្ងល់ហើយឆ្ងល់ដែរមួយណាបានយូរជាងចាឆ្ងល់ដែរអញ្ចឹងហ៎ចាអញ្ចឹងនៅគ្រូចង់ដឹងយើងធ្វើការពិសោធន៍មួយចាចាអញ្ចឹងខ្ញុំមានប្រសងភារៈហើយយើងមានថោកផ្លាស្ទិកចាចាហើយនឹងយើងមាននេលការសម្រាប់កំណត់ពេលវេលាចាតែប៉ុន្តែយើងអាចប្រើប្រាស់ទូរស័ព្ទបានព្រោះវាមានលេខសម្រាប់ឲ្យយើងកំណត់បានដែរចាអញ្ចឹងចំពោះដំណើរការគឺទី1នៅគ្រូព្យាយាមចាដកដង្ហើមនៅក្នុងបន្ទប់យើងនឹងឲ្យបាន2ឬ3នាទីតែបន្ទាប់មកនៅគ្រូអត់ដង្ហើមតែពេលនៅគ្រូអត់ដង្ហើមហ្នឹងគឺខ្ញុំជាអ្នកចាប្រាប់ថាគ្រូចាប់ដកអត់ដង្ហើមខ្ញុំនឹងចុចកំណត់ពេលតែពេលនៅគ្រូអត់ដង្ហើមតាមតាមដែលអាចនឹងគ្រូធ្វើទៅបានហើយនឹងគ្រូចាលើកដៃថានឹងគ្រូឈប់ទៅរួចហើយខ្ញុំនឹងចុចបញ្ឈប់ពេលនោះចាហើយមួយទៀតគឺអ្នកគ្រូចាប្រើប្រាស់ខងនេះហើយអ្នកគ្រូចាត្រង់យកខ្យល់នៅក្នុងបន្ទប់យើងតែបន្ទាប់មកអ្នកគ្រូចាយកមកចាដកដង្ហើមចាអ្នកគ្រូដកព្យាយាមដកដង្ហើមនៅក្នុងខងនេះឲ្យបានរយៈពេល1នាទីចាបន្ទាប់មកអ្នកគ្រូចាប់ដកដង្ហើមគ្រប់1នាទីខ្ញុំនឹងប្រាប់អ្នកគ្រូថាអ្នកគ្រូចាប់ផ្ដើមអត់ដង្ហើមចាអ្នកគ្រូអត់ដង្ហើមគឺអត់ដង្ហើមនៅក្នុងថង់ដដែលចាចាព្យាយាមអត់ដង្ហើមនៅក្នុងនោះតាមដែលអ្នកគ្រូអាចធ្វើទៅបានចាបន្ទាប់មកអ្នកគ្រូលើកដៃថាឈប់ហើយចឹងខ្ញុំនឹងកំណត់ពេលតាមចាយល់បានពីដំណើរការចាចាចាអញ្ចឹងចាប់ផ្ដើមចាប់ដំណើរការទី1ចាអ្នកគ្រូព្យាយាមដកដង្ហើមចាប់2ឬ3នាទីទៅចាំបន្តមកពេលដែលខ្ញុំស្រាយប្រាប់ថាត្រៀមចាអ្នកគ្រូព្យាយាមស្រូបដង្ហើមមួយបានវែងទៅចាំខ្ញុំរាប់ដល់1 2 3អ្នកគ្រូចាប់ផ្ដើមអត់ដង្ហើមចាចាតែអញ្ចឹងយើងចាប់ផ្ដើមចាដកដង្ហើមធម្មតាតែអញ្ចឹងអ្នកគ្រូត្រៀមថា1 2 3ចា៎ចា៎រយៈពេលអត់ដង្ហើមនៅក្នុងបរិយាកាសធម្មតាចា៎របស់អ្នកគ្រូគឺចា៎26ចា៎វិនាទីចា៎អញ្ចឹងយើងចូលដំណើរការមួយទៀតចា៎គឺអ្នកគ្រូប្រើប្រាស់ថង់ផ្លាស្ទិកចា៎
ដកហ្នឹងហើយនៅគ្រូចាប់ផ្ដើមដកដង្ហើមនៅក្នុងថង់រយៈពេល1នាទីបានទេចាចាប់ផ្ដើមចាដកដង្ហើមធម្មតាចាអ្នកគ្រូត្រៀមអត់ដង្ហើមនៅក្នុងថង់នោះចាត្រៀម1 2 3ចាចាអញ្ចឹងលទ្ធផលចានៃការអត់ដង្ហើមរបស់អ្នកគ្រូតែគឺ17វិនាទីចា17វិនាទីចានេះគឺជាលក្ខណៈខុសគ្នារវាងការអត់ដង្ហើមរបស់អ្នកគ្រូនៅក្នុងថង់ផ្លាស្ទិកនិងនៅក្នុងមជ្ឈដ្ឋានធម្មតាចាអញ្ចឹងដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ថាតើមនុស្សម្នាក់ម្នាក់មានលក្ខណៈខុសគ្នាចំពោះការអត់ដង្ហើមនឹងយ៉ាងម៉េចចាខ្ញុំសូមអញ្ជើញចាអ្នកគ្រូចាម្នាក់ទៀតចាអ្នកសរាជិះចាំមកធ្វើដំណើរការនេះដូចគ្នាចាចាចាអញ្ចឹងចាអ្នកគ្រូយល់ពីដំណើរការនៃការធ្វើនឹងនៅចាទី1គឺយើងព្យាយាមអត់ដង្ហើមនៅក្នុងបរិយាកាសធម្មតាចាអ្នកគ្រូដកដង្ហើម2ឬ3នាទីចាបន្ទាប់មកពេលដែលខ្ញុំឆ្លៃថាអ្នកគ្រូត្រៀមចាអ្នកគ្រូចាចាំខ្ញុំរាប់ដល់3អ្នកគ្រូនឹងព្យាយាមអត់ដង្ហើមចាខ្ញុំនឹងកំណត់រយៈពេលរបស់អ្នកគ្រូនៅក្នុងការអត់ដង្ហើមចាចំពោះដំណើរការទី2គឺអ្នកគ្រូព្យាយាមអត់ដង្ហើមនៅក្នុងថង់ផ្លាស្ទិកវិញចាប៉ុន្តែមុននឹងអត់ដង្ហើមក្នុងថង់ផ្លាស្ទិកគឺអ្នកគ្រូដកដង្ហើមនៅក្នុងថង់ផ្លាស្ទិកហ្នឹងរយៈពេល1នាទីសិនចាចាំខ្ញុំប្រាប់ថាអ្នកគ្រូចាប់ផ្ដើមអត់ដង្ហើមចាំអ្នកគ្រូចាអត់ដង្ហើមទៅយល់ពីដំណើរការហ្នឹងបានចាចាអញ្ចឹងដំណើរការទី1ចាអ្នកគ្រូចាដកដង្ហើមនៅក្នុងបរិយាកាសយើងធម្មតាហ្នឹងឲ្យបាន2ឬ3នាទីសិនចាចឹងអ្នកគ្រូត្រៀមចាត្រៀមអត់ដង្ហើម1 2 3ចាចាចាចឹងរយៈពេលចាអ្នកគ្រូអត់ដង្ហើមចាគឺបាន26វិនាទីចាចឹងដំណើរការមួយទៀតចាគឺអ្នកគ្រូប្រើប្រាស់ថង់ផ្លាស្ទិកម្ដងចាចាអ្នកគ្រូហើយថង់ផ្លាស្ទិកហ្នឹងត្រងយកចាខ្យល់នៅក្នុងបរិយាកាសយើងឲ្យបានច្រើនមកចាអញ្ចឹងពេលដែលចាខ្ញុំប្រាប់ថាអ្នកគ្រូចាប់ផ្ដើមចាក់ដកដង្ហើមចាំអ្នកគ្រូចាប់ផ្ដើមពេលដែលខ្ញុំប្រាប់ថាអ្នកគ្រូត្រៀមអត់ដង្ហើមចាំអ្នកគ្រូអត់ចាដល់បានណាចាពេលអ្នកគ្រូចាប់ផ្ដើមចាដកដង្ហើមនៅក្នុងថង់ផ្លាស្ទិករយៈពេល1នាទី
ចាចាប់ដើមចាអញ្ចឹងអ្នកគ្រូត្រៀមអត់ដង្ហើម1 2 3ចាអត់ចាចានេះជារយៈពេលដែលអ្នកគ្រូចាប់ជាយាមអត់ដង្ហើមនៅក្នុងថង់ផ្លាស្ទិកតែគឺ16 នាទីចាវិនាទីតែអញ្ចឹងឃើញថាចាចំពោះចាអ្នកគ្រូចាទី1អ្នកគ្រូសារ៉ាចាទី2គឺមានរយៈពេលចាប្រហាក់ប្រហែលគ្នាចាអញ្ចឹងដើម្បីបញ្ជាក់ចាឲ្យកាន់តែច្បាស់បន្ថែមទៀតចាតើមនុស្សស្រីនិងមនុស្សប្រុសហ្នឹងការអត់ដង្ហើមហ្នឹងចាំមានលក្ខណៈខុសគ្នាបែបម៉េចខ្ញុំនឹងសូមអញ្ជើញលោកគ្រូចាំម្នាក់ទៀតចាគ្រូលោកគ្រូវិបុលចាំមកសាកល្បងដំណើរការហ្នឹងចាដូចគ្នាចាអញ្ចឹងមិញលោកគ្រូបានចាសង្កេតឃើញហើយថាអ្នកគ្រូគាត់មានធ្វើដំណើរការយ៉ាងដូចម្ដេចខ្លះអញ្ចឹងអ្នកគ្រូនៅចាំបានទាំងអស់ហ៎បាទចាំបានចាអញ្ចឹងលោកគ្រូអាចចាប់ដើមអនុវត្តបានទេបាទបាទចាអញ្ចឹងលោកគ្រូដកដង្ហើមនៅក្នុងបរិយាកាសយើង2ទៅ3នាទីសិនទៅចាចឹងលោកគ្រូត្រៀមចាំស្រូបដង្ហើមចូលឲ្យបានវែងចាត្រៀម1 2 3ចាអត់ដង្ហើមចាចារយៈពេលដែលលោកគ្រូចាប់ជាយាមអត់ដង្ហើមគឺ30ចា30វិនាទីចាអញ្ចឹងដំណើរការមួយទៀតចាសូមលោកគ្រូប្រើប្រាស់ថង់ផ្លាស្ទិកចាជាយាមអត់ដង្ហើមនៅក្នុងថង់ផ្លាស្ទិកចាត្រងយកខ្យល់ឲ្យបានច្រើនតិចមកចាអញ្ចឹងលោកគ្រូដកដង្ហើមនៅក្នុងថង់ផ្លាស្ទិករយៈពេល1នាទីចាំខ្ញុំស្រែកថាលោកគ្រូចាប់ផ្ដើមអត់ដង្ហើមចាំលោកគ្រូអត់ដង្ហើមចាអញ្ចឹងយើងចាប់ផ្ដើមចាចាចាប់ផ្ដើមដកដង្ហើមនៅក្នុងថង់ផ្លាស្ទិក1នាទីចាចឹងលោកគ្រូត្រៀមចាំអត់ដង្ហើមចា1 2 3ចាជារយៈពេលដែលលោកគ្រូព្យាយាមអត់ដង្ហើមគឺចា22ចាវិនាទីចាអញ្ចឹងអរគុណច្រើនចាចំពោះការចូលរួមរបស់លោកគ្រូចានិងអ្នកគ្រូចាអញ្ចឹងសូមអរគុណចាលោកគ្រូអញ្ជើញចាចាអញ្ចឹងតាមរយៈលទ្ធផលចាយើងមានចា3នាក់
ចាអញ្ចឹងតាមរយៈលទ្ធផលចាអ្នកគ្រូអាចសង្កេតមើលថាតើចាការអត់ដង្ហើមនៅក្នុងបរិយាកាសធម្មតារបស់យើងនិងការអត់ដង្ហើមនៅក្នុងថង់ប្លាស្ទិកតើមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចចាការអត់ដង្ហើមនៅក្នុងបរិយាកាសធម្មតាហ្នឹងឃើញថាដកបានច្រើនជាងចាចាបានយូរជាងចាចាយូរជាងទៅដល់ដង្ហើមនៅក្នុងថង់ប្លាស្ទិកបានតិចជាងចាអញ្ចឹងចំពោះមនុស្សស្រីក៏ដូចគ្នាចំពោះមនុស្សប្រុសដូចគ្នាចាចាមានការអត់ដង្ហើមនៅក្នុងបរិយាកាសធម្មតាហ្នឹងបានវែងវែងជាងនៅក្នុងថង់ប្លាស្ទិកចាក្នុងថង់ប្លាស្ទិកចាអញ្ចឹងក្រោយពីដំណើរការចាអ្នកគ្រូអាចសង្កេតមើលទៅលើលទ្ធផលចាដែលអ្នកគ្រូនិងលោកគ្រូបានអនុវត្តមិញចាអញ្ចឹងក្រោយពីលទ្ធចាទទួលបានលទ្ធផលអញ្ចឹងតើអ្នកគ្រូអាចសន្និដ្ឋានបានយ៉ាងដូចម្ដេចដែរចាអញ្ចឹងក្រោយពីបានធ្វើពិសោធន៍មិញហ្នឹងយើងអាចសន្និដ្ឋានបានថាខ្យល់នៅក្នុងបរិយាកាសហ្នឹងគឺមានអុកស៊ីហ្សែនច្រើនអញ្ចឹងធ្វើឲ្យយើងដកដង្ហើមហ្នឹងបានវែងជាងខ្យល់នៅក្នុងថង់ដង្ហើមចាអត់ដង្ហើមបានវែងជាងអត់ដង្ហើមបានវែងជាងចាអត់ដង្ហើមបានវែងជាងនៅក្នុងថង់ប្លាស្ទិកចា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 អញ្ចឹងចាចឹងអ្នកគូគិតថាបើសិនបើចានៅក្នុងយើងដកដង្ហើមនៅក្នុងថង់ប្លាស្ទិកចាអាចចាសំទោសយើងអត់ដង្ហើមនៅក្នុងថង់ប្លាស្ទិកចាចាអញ្ចឹងតើអ្នកគូគិតថានៅក្នុងចាបរិមាណស្មានចាកាបូនិកនៅក្នុងសួតឬក៏ក្នុងឈាមឬក៏ក្នុងគូក្បាលនឹងមានលក្ខណៈយ៉ាងដូចម្ដេចចាច្រើនឬក៏តិចបរិមាណស្មានកាបូនិកចាបរិមាណស្មានកាបូនិកច្រើនចាច្រើនចាតែចំពោះបរិមាណស្មានអុកស៊ីហ្សែនវិញថយចុះតិចចាតិចចាចាអញ្ចឹងចាតាមចាការពិសោធន៍របស់យើងយើងអាចសន្និដ្ឋានបានថាចាការដកអត់ដង្ហើមនៅក្នុងចាបរិយាកាសធម្មតាបានយូរជាងនៅចានៅក្នុងថង់ប្លាស្ទិកចាហើយការអត់ដកដង្ហើមនៅក្នុងថង់ប្លាស្ទិកធ្វើឲ្យបរិមាណស្មានកាបូនិកនៅក្នុងចាគូក្បាលចានៅក្នុងឈាមនិងនៅក្នុងសួតរបស់យើងហ្នឹងមានចំនួនតាមមានកម្រិតកើនឡើងចាតែចំណែកឧស្ម័នអុកស៊ីហ្សែនគឺថយចុះចាថយចុះចាចាអញ្ចឹងអ្នកទាំងអស់គ្នាអាចបកស្រាយបានទេថាតើហេតុអ្វីបានជាការអត់ដង្ហើមយូរធ្វើឲ្យប៉ះពាល់ដល់សុខភាពចឹងលោកគ្រូធ្លាប់ជក់បរិយរាល់ថ្ងៃបាទខ្ញុំអត់ដែរជក់បរិយផងប៉ុន្តែខ្ញុំធ្លាប់ឃើញគេជក់បរិយលោកគ្រូធ្លាប់ឃើញគេជក់បរិយបាទបាទអញ្ចឹងលោកគ្រូឃើញអ្នកជក់បរិយហ្នឹងគឺមានលក្ខណៈបែបណាដែរទៅចំពោះអ្នកជក់បរិយដែលខ្ញុំធ្លាប់ឃើញគាត់ហ្នឹងដូចរឿងធំក្លិនមាត់បាទហើយម្យ៉ាងទៀតយើងមើលថ្មិញឬក៏កញ្ចក់របស់គាត់រាងពណ៌លឿងចាខុសពីអ្នកធម្មតាដែលអត់ជក់បរិយចាអញ្ចឹងអ្នកជក់បរិយគឺថ្មិញកញ្ចក់អីមានលក្ខណៈពណ៌លឿងខុសពីអ្នកអត់ជក់បាទអញ្ចឹងបើសិនលោកគ្រូវិញពេលទៅអង្គុយក្បែរអ្នកដែលជក់បរិយហ្នឹងណាតើលោកគ្រូមានអារម្មណ៍បែបណាដែរទៅអូបើសិនជាពេលណាដែលខ្ញុំនៅចិត្តអ្នកជក់បរិយហ្នឹងដូចជាវិលមុខបាទរាងធីងធងរៀងថប់ថប់ដង្ហើមព្រោះដោយសារផ្សែងមរីដែរក៏គាត់បញ្ចេញមកហ្នឹងអញ្ចឹងបាទអង្គុយអ្នកអង្គុយក្បែរអ្នកជក់បរិយបាទជាដូចចង់ពុលអញ្ចឹងបាទចង់ពុលធីងធងបាទចុះហេតុអ្វីបានជាវាមានលក្ខណៈបែបហ្នឹងទៅហេតុអីទៅបើតាមខ្ញុំមើលទស្សនាតាមរយៈទូរទស្សន៍ក៏ដូចជាតាមវិទ្យុដែលគេផ្សព្វផ្សាយព័ត៌មានទាក់ទងទៅនឹងសុខភាពហ្នឹង
គេបានផ្សាយថានៅក្នុងផ្សាយបារីហ្នឹងគឺមានសារធាតុពុលមួយចំនួនបាទតាមខ្ញុំដឹងមានដូចជាជ័រថាមានជាតិនីកូទីនចា៎ហើយនឹងបាទដូចជាអូស្មានកាបូនិកជាដើមដែលមាននៅក្នុងផ្សាយបារីហ្នឹងអញ្ចឹងខ្ញុំគិតថាសារធាតុទាំងអស់ហ្នឹងឯងដែលធ្វើឲ្យខ្ញុំបាទយើងអត់សូវស្រួលខ្លួនយើងវល់មុខអីហ្នឹងអញ្ចឹងពេលដែលគ្រូអ្នកលោកគ្រូអង្គុយក្បែរអ្នកជក់បរិយទៅថាមានអារម្មណ៍ថាដូចជាភពពលឬក៏ធិញធងហ្នឹងដែលគិតថានៅក្នុងហ្នឹងគឺមានសារជាតិពលបាទចាដូចគ្រូនិយាយក្របបាញ់មិញថាមានជាតិនីកូទីនជាប់ថាចាឧស្សាហកម្មនិកអញ្ចឹងបាទអញ្ចឹងដើម្បីកាន់តែច្បាស់តើក្នុងផ្សែងបរិយហ្នឹងពិតជាមានសារជាតិពលហ្នឹងមែនអញ្ចឹងយើងនឹងធ្វើការពិសោធន៍មួយចាដែលតាក់ទងទៅនឹងវត្តមានចាសារធាតុពលដែលនៅក្នុងផ្សែងចាផ្សែងបារីទាំងអស់គ្នាចាអញ្ចឹងមុននឹងធ្វើការពិសោធន៍យើងក៏មានសម្ភារៈមួយចំនួនដែលយើងមកធ្វើការពិសោធន៍ដូចជាចាមានដបទឹកសុទ្ធចាហើយក្នុងដបនេះបើសិនយើងអត់មានទេគឺយើងអាចប្រើអ្វីជាចំនួនពួកបានដូចជាសារ៉ាងអញ្ចឹងដបទឹកសុទ្ធនេះគឺតំណាងឲ្យអ្នកជក់បារីចាហើយនេះគឺជាបារីហើយសំឡៃគឺយើងតំណាងឲ្យថាជាសួតបាទអញ្ចឹងយើងមានសំឡៃដបទឹកសតហើយនឹងបារីហើយនឹងឈឹកគោះចាអញ្ចឹងមុននឹងដំណើរការនោះខ្ញុំសូមធ្វើការបញ្ញុលលោកគ្រូចាបាទហាត់អីមកយកដបទឹកសតនឹងមកដបទឹកសតនឹងតំណាងអ្នកជក់ហើយយើងយកដបទឹកសតនឹងមកយើងចាស់ទៅលើកម្រោបដបទឹកសុទ្ធហ្នឹងឲ្យសំល្មមនឹងកន្ទុយបារីដែលយើងញាត់ចូលចាហើយនៅកន្លែងគល់មកដបនេះគឺយើងដាក់សលៃនេះពត់ជុំវិញហ្នឹងហើយយើងដាក់សលៃមកនៅក្នុងដបអញ្ចឹងសលៃហ្នឹងគឺយើងតំណាងឲ្យសួតចាសលៃគឺតំណាងឲ្យសួតអញ្ចឹងគឺយើងមួលដបនឹងបិទវិញចាបិទឲ្យជិតណែនវិញចាបិទឲ្យជិតណែនអញ្ចឹងយើងចាប់ដើមធ្វើការពិសោធន៍គឺបានន័យថាយើងដុតបារីហើយគឺយើងចាប់ផ្ដើមច្របាច់ចាច្របាច់គឺបានន័យថាដំណើរការដូចជាអ្នកបើកបារីអញ្ចឹងយើងច្របាច់លេងច្របាច់លេងអញ្ចឹងលោកគ្រូយល់បានទេបាទយល់ប៉ុន្តែអ្នកគ្រូហាត់អីយើងមាន2ចាអូដល់លោកគ្រូសួរហ្នឹងហាត់ឲ្យបានយើងធ្វើ12ចាដល់12នេះគឺបានន័យថា11បារីមានកន្ទុយស្នោចាឲ្យ11ទៀតនេះគឺបារីគឺយើងដកកន្ទុយស្នោចាកន្ទុយស្នោចេញចាដើម្បីយើងធ្វើការចង់ដឹងថាតើអ្នកជក់បារីដែលអត់មានកន្ទុយស្នោហើយនឹងអ្នកជក់បារីដែលមានកន្ទុយស្នោហ្នឹងតើវាទទួលរងសារជាតិពុកផ្សែងចូលទៅដែលយើងហៅជាសារជាតិពុលបែបម៉េចព្រោះអីចាស់ចាស់ច្រើនតែមូលធំខ្មែរលោកគ្រូចាអញ្ចឹងអត់មានកន្ទុយស្នោទេប៉ុន្តែមនុស្សមួយចំនួនដែលសម័យទំនើបហ្នឹងគេតែងតែជក់បារីដែលមានកន្ទុយស្នោចាអញ្ចឹងយើងចង់ដឹងប្រៀបធៀបគ្នាអញ្ចឹងលោកគ្រូយល់បានណាបាទចាអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូចាប់ដើមធ្វើការសោតអញ្ចឹងក៏ប៉ុន្តែខ្ញុំចង់ធ្វើសកម្មភាពហ្នឹងឲ្យមានដំណើរការពីរស្មើគ្នាតែម្ដងអញ្ចឹងខ្ញុំចង់ឲ្យមានអ្នកម្នាក់ទៀតមកជួយជំនួយអញ្ចឹងសូមអ្នកគ្រូ
ចាចាអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូធ្វើការពេលលោកគ្រូអត់បារីទៅលោកគ្រូធ្វើការច្បាច់អញ្ចឹងទៅចាដូចជាអ្នកជួបបារីអញ្ចឹងអញ្ចឹងច្បាច់ស្មើគ្នាហ្នឹងដើម្បីធ្វើការប្រៀបធៀបនៅតម្រងនៃខ្សែបារីហ្នឹងចាអញ្ចឹងលោកគ្រូនៅពេលដែលខ្ញុំចាប់ផ្ដើមដុតបារីគឺបានគ្រូថាច្បាច់ចុះច្បាច់ឡើងគឺបានជាសកម្មភាពដូចជាអ្នកជួបបារីអញ្ចឹងចាអញ្ចឹងខ្ញុំចាប់ផ្ដើមចាអញ្ចឹងបានន័យថាដំណើរការយើងធ្វើការពិសោធន៍គឺបានថាបារីបានឆេះអស់ហើយអញ្ចឹងចង់ឲ្យលោកគ្រូពិនិត្យមើលចានៅក្នុងដបចាអ្នកគ្រូអញ្ចឹងដែរសូមធ្វើការពិនិត្យមើលក្នុងដបតើលោកគ្រូសង្កេតឃើញមានអីគេអ្នកគ្រូឃើញផ្សែងពណ៌សសផ្សែងពណ៌សសចាហើយឃើញសម្លៃហ្នឹងរៀងពណ៌លឿងបាទហើយយើងសម្លៃពណ៌លឿងសម្លៃពណ៌លឿងអញ្ចឹងគ្រូអាចបើកចាអ្នកគ្រូអាចបើកដកយកសម្លៃហ្នឹងចេញមកសង្កេតមើលតើពណ៌របស់វាលឿងបែបម៉េចដែរចាពណ៌លឿងអីគូចាចាអញ្ចឹងយើងឃើញថាសម្លៃដែលជាមានពណ៌លឿងចាហើយយើងមាននេះមួយគឺយើងគឺជាសម្លៃមួយដែលយើងមិនបានដាក់បញ្ចូលទៅក្នុងចាទៅក្នុងដបទេចាអញ្ចឹងយើងមើលទៅតើវាខុសគ្នាបែបម៉េចបាទតាមរយៈលទ្ធផលហ្នឹងខ្ញុំឃើញថាសម្លៃដែលដាក់នៅក្នុងដបដែល
ពិតជាមានសារជាតិពុលពិតប្រកបមែនចាដោយមានដិតជាប់នៅលើសម្លៃដែលយើងបានធ្វើការពិសោធន៍អញ្ចឹងពណ៌លឿងនេះគឺជាសារធាតុពុលដែលមានឈ្មោះថាជាជ័រថាដែលមានសារធាតុរាវស្អិតចាអញ្ចឹងសារធាតុរាវស្អិតនេះគឺបង្កឲ្យមានជំងឺដូចជាមហារីករបេងរលាកតងចាតងសួតដែលតាក់ទងទៅនឹងសុខភាពរបស់យើងចាបាទអញ្ចឹងដោយសារជំងឺដែលតាក់ទងទៅនឹងការជក់បារីហ្នឹងទាំងអស់ហ្នឹងហើយបានជាខ្ញុំតែងតែសង្កេតឃើញនៅលើកញ្ចប់បារីបាទគឺឃើញមានឃ្លាអប់រំសុខភាពមួយចំនួនបាទដែលតាក់ទងទៅនឹងជំងឺផ្សេងផ្សេងដែលកើតដោយការជក់បារីបាទដូចជាជំងឺរលាកតងសួតបាទជំងឺរបេងបាទរលាកសួតអីជាដើមហ្នឹងអញ្ចឹងគឺសុទ្ធតែបង្កជាបញ្ហាទាំងអស់ផ្សេងបារីអញ្ចឹងសូមអ្នកទាំងអស់គ្នាព្យាយាមចាក់ចែងឲ្យឆ្ងាយពីបារីនិងផ្សែងបារីចា៎បាទអញ្ចឹងបាទថ្ងៃនេះគឺខ្ញុំនឹងមានសម្ភារៈគំរូ2ទៀតដើម្បីបង្ហាញអ្នកគ្រូចា៎បាទតកតងទៅនឹងដំណោះដង្ហើមចា៎ចា៎បាទអញ្ចឹងអ្នកគ្រូបានដឹងហើយតកតងទៅនឹងដំណោះដង្ហើមរបស់មនុស្សអញ្ចឹងនេះគឺខ្ញុំមានគំរូជាក់ស្ដែងបាទដើម្បីបង្ហាញបាទអ្នកគ្រូបាទអញ្ចឹងដំបូងហ្នឹងគឺបាទនេះគឺជាទម្រង់រូបគំរបស់មនុស្សបាទដែលយើងមានសួត2បាទតកតងដំណោះដង្ហើមហ្នឹងអញ្ចឹងសួតឆ្វេងនិងសួតស្ដាំអញ្ចឹងនៅពេលដែលយើងដោះសួតចេញទៅបាទអញ្ចឹងយើងមាននេះយើងហៅអីគេអ្នកគ្រូមើលបំពង់ខ្យល់បាទបំពង់ខ្យល់គឺពីតពីចំណមកបំពង់ខ្យល់ហ្នឹងគឺវានឹងញែកទៅជាតពីតងសួតចាបាទតងសួត2ចូលក្នុងសួតបាទនេះគឺសួតគូឃើញទេចាចាហើយនៅពេលដែលយើងដោះបេះដូងចេញទៀតបាទគូឃើញពងចាត់តងសួតបាទតងសួត2ហ្នឹងចូលទៅក្នុងចូលទៅក្នុងសួតសួតសងខាងហ្នឹងហើយនេះយើងមានបាទដែលខណ្ឌរវាងសួតជាមួយនឹងផ្នែកពោះនេះយើងហៅថាសន្ទះត្រង់បាទដែលខណ្ឌសួតជាមួយនឹងផ្នែកពោះចាខណ្ឌផ្នែកខាងក្រោមនេះជាមួយនឹងផ្នែកខាងលើហ្នឹងបាទបាទខណ្ឌផ្នែកខាងសួតនេះផ្នែកខាងត្រង់ជាមួយនឹងផ្នែកខាងពោះបាទបាទចាចាអញ្ចឹងអ្នកគ្រូបានឃើញនេះគឺគំរូទម្រង់រូបគំរបស់មនុស្សចាបាទហើយសម្ភារៈដែលខ្ញុំនឹងបង្ហាញដល់អ្នកគ្រូហ្នឹងគឺខ្ញុំយកពីហ្នឹងទៅដើម្បីយកទៅផលិតជាសម្ភារៈចាចាអ្នកគ្រូអាចយល់បានណាប៉ុណ្ណឹងចាចាបាទអញ្ចឹងទី1នេះគឺខ្ញុំនឹងបង្ហាញគំរូដំណក់ដង្ហើម diaphragm ចាបាទបាទដែល diaphragm មិញហ្នឹងគឺអ្នកគ្រូហៅថាអីគេមិញសន្ទះទ្រូងបាទសន្ទះទ្រូងហ្នឹងឬយើងហៅថា diaphragm ចាចាបាទអញ្ចឹងនេះអ្នកគ្រូឃើញទេចាចាបាទចាចិត្តតំណាងអីខ្លះទៅលោកគ្រូសុំតែហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកគ្រូនៅពេលបន្តិចទៀតបាទអញ្ចឹងសម្ភារៈនេះគឺខ្ញុំបានច្នៃឡើងដើម្បីតកតងទៅនឹងដំណក់ដង្ហើមហ្នឹងចាបាទអញ្ចឹងអានេះគឺខ្ញុំដកចេញពីទំនងគំរូជាក់ស្ដែងហ្នឹងយកមកផលិតជាសម្ភារៈងាយហ្នឹងចាចាបាទអញ្ចឹងដំបូងគឺខ្ញុំចង់បង្ហាញអ្នកគ្រូអំពីរបៀបផលិតវាសិនចាចាដល់ពេលដែលបង្ហាញពីរបៀបនៃការផលិតហើយខ្ញុំនឹងបង្ហាញពីផ្នែកមួយមួយនឹងរបៀបប្រើវា
ចាចាបាទអញ្ចឹងដើម្បីផលិតសម្ភារៈនេះបានគឺអ្នកគ្រូឃើញសម្ភារៈងាយៗបាទទី1គឺចាដបទឹកសុទ្ធបាទដបទឹកសុទ្ធនៅខាងក្រៅហ្នឹងបាទដែលយើងនឹងកាត់វាហើយយើងមានបំពង់បឺតបាទដែលយើងអាចកាត់ជាបានចាចាបន្ទាប់មកអ្នកគ្រូឃើញនៅខាងក្រោមនេះអីគេចាថង់ផ្លាស្ទិកបាទថង់ផ្លាស្ទិកចាហើយយើងមានកៅស៊ូចាចាកៅស៊ូកងយើងហ្នឹងបាទនេះកៅស៊ូកងបាទហើយយើងមានថង់ផ្លាស្ទិកចាចាបាទហើយមួយទៀតយើងមានប៉ោងប៉ោងបាទអញ្ចឹងយើងមានប៉ោងប៉ោងហ្នឹងចាចាបាទហើយយើងយកទំហំមួយជុំដែលយើងអាចដាក់ចូលទៅក្នុងដបទឹកសុទ្ធដបទឹកសុទ្ធបានបាទហើយយើងមានដូចជាកន្ត្រៃបាទសម្រាប់កាត់ចាបាទហើយយើងអាចប្រើស្កុតចាចាសម្រាប់បិទចាអញ្ចឹងសម្ភារៈគឺមានតែប៉ុណ្្នឹងទេលោកបាទបាទអ្នកគ្រូយើងអាចប្រើសម្ភារៈងាយៗទាំងអស់ហ្នឹងអ្នកគ្រូមើលទៅអាចរកបានទេសម្ភារៈទាំងអស់ចាបានបានណាបាទអញ្ចឹងបន្ទាប់ពីរៀបរាប់សម្ភារៈហើយគឺខ្ញុំនឹងបង្ហាញពីរបៀបធ្វើវាតើតើយើងធ្វើម៉េចដើម្បីបង្កើតបានទៅជាសម្ភារៈទាំងអស់ហ្នឹងចាចាបាទអញ្ចឹងដបងបំផុតគឺយើងយកដបទឹកសុទ្ធនេះមកសិនចាចាបាទយើងកាត់អ្នកគ្រូឃើញខ្ញុំកាត់ហ៎អញ្ចឹងដបទឹកសុទ្ធដបងគឺមាន1ចាចាបាទយើងកាត់ចាយើងផ្នែកខាងក្រោមចាញ់ចាប្រហែលជាប្រវែងម៉ានលោកគ្រូបាទយើងយកយើងຕົកប្រហែលជា2ភាគ3ចាអញ្ចឹងមានន័យយើងកាត់មកភាគចោលចាចាបាទធ្វើម៉េចឲ្យយើងអាចរុំកស៊ូនេះជាប់ចាបាទយើងអាចរកកលក្ខណាដែលយើងអាចរុំកស៊ូជាប់ចាចាបន្ទាប់ពីកាត់ហើយបាទយើងចំពោះផ្នែកគម្របដបនេះគ្រូឃើញទេចាចាអញ្ចឹងគឺខ្ញុំនឹងចោះចោះចាចោះយកទំហំប៉ុនបាទបំពង់បឺតហ្នឹងចោះប៉ុនទំហំបំពង់បឺតហ្នឹងបាទកុំឲ្យមានរង្វង់ធំពេកបាទយើងអាចប្រើកន្ត្រៃចោះឬក៏កំបិតកូនកំបិតក៏បានដែរចាចាបាទអញ្ចឹងដល់ពេលដែលយើងចោះក្បាលគម្របដបទឹកសុទ្ធហ្នឹងហើយកាត់ហើយយើងទុកវាមួយអន្លើចាចាទុកសិនតមកយើងងាកមកមើលបំពង់បឺតយើងវិញចាអញ្ចឹងបំពង់បឺតអ្នកគ្រូអាចស្មានបានតើតើខ្ញុំប្រើអស់ប្រមាណបំពង់បឺតខ្ញុំគិតថាប្រើ2ចាអញ្ចឹងអ្នកគ្រូគិតថាប្រើ2ចាបាទអញ្ចឹងឥឡូវខ្ញុំធ្វើឲ្យអ្នកគ្រូមើលបាទគឺយើងអាចប្រើតែមួយក៏បានដែរបាទយើងបាច់ចំណាយអស់ច្រើនអញ្ចឹងដើម្បីធ្វើបានយើងអាចកាត់វាហើយកាត់ដើម្បីបានប្រវែងប៉ុណ្ណេះព្រោះយើងនឹងធ្វើខ្នែងវាឲ្យប្រវែងពីរនឹងស្មើគ្នាចាចាបាទអញ្ចឹងយើងអាចកាត់វាមកបាទអញ្ចឹងកាត់ហើយអញ្ចឹងដើម្បីតវាបានគឺអ្នកគ្រូនឹងកាត់ចេញនៅផ្នែកមួយនៃបំពង់បឺតនឹងផ្នែកកន្លែងកាច់នេះបាទយើងកាត់វាចេញតិចឲ្យមានប្រហោងតោះនេះអ្នកគ្រូចាចាបន្ទាប់មកគឺយើងសោកបំពង់បឺតផ្នែកដែលយើងបានកាត់ហ្នឹងចូលចោលហ្នឹងបាទបន្ទាប់មកគឺយើងប្រើស្កុតចាប្រើស្កុតយកមកបាទប្រើស្កុតដើម្បីរុំចាបាទឲ្យទៅជាផ្នែកហ្នឹងចាចាហើយ
យើងបន្តទៀតយើងនឹងយកប៉ោប៉ោយើងប្រើចំនួនចាប្រើចំនួន2បាទប្រើចំនួន2ចាបាទអញ្ចឹងយើងយកមកយើងយកប៉ោប៉ោ2ហ្នឹងដាក់សោកចូលចុងនៃបំពង់បឺតនីមួយនីមួយចាចាបាទអញ្ចឹងសោកអញ្ចឹងហើយយើងប្រើកៅស៊ូកងនេះចារុំវាឲ្យជាប់បាទរុំវាឲ្យជាប់ចាទាំងសងខាងហ្នឹងទៅបាទទាំងសងខាងដូចគ្នាបានគ្រូឃើញទេដូចគំរូនៅចាចាបាទយើងនៅមានខ្វះអីទៀតទេចាដូចជាគ្រប់ហើយលោកគ្រូបាទគ្រប់ហ่ะចាបន្ទាប់មកបន្ទាប់ពីយើងបានធ្វើគំរូនឹងហើយយើងនឹងយកគំរូនឹងដាក់ចូលទៅក្នុងដបទឹកសុទ្ធនេះចាចាចាបាទហើយយើងដោតវាឲ្យរៀងដូចនៅក្នុងហ្នឹងអូចាងាយលោកគ្រូងាយបាទហើយចប់នៅអ្នកគ្រូចាបើដាក់នេះហើយនៅសល់បាទអញ្ចឹងគឺយើងនៅសល់យ៉ាងហ្វ្រាំខាងក្រោមអញ្ចឹងគឺយើងយកថង់ផ្លាស្ទិកនេះចាបាទដាក់វាទៅយើងកដោបហើយយើងយកកស៊ូកងរុំវាបាទរុំបាទហើយសូមបញ្ជាក់ថាពេលដែលធ្វើគឺអ្នកគ្រូព្យាយាមបិទស្កុតហ្នឹងកុំឲ្យមានបលាស់ដែលអាចខ្យល់នឹងចេញបានមានន័យថាបិទវាឲ្យជិតពីលើរហូតដល់ក្រោមគឺជិតបាទចាចាបាទបន្តិចទៀតគឺយើងនឹងប្រើវាតកតងទៅនឹងដំណក់ដង្ហើមដែលតកតងនឹងខ្យល់ចាចាអញ្ចឹងបើសិនមកមានប្រហោងឬក៏មានបលាស់វាអាចការបង្ហាញរបស់យើងมันបានទទួលជោគជ័យចាចាបាទអញ្ចឹងនេះគ្រូអាចយល់បានទេដំណើរការចាចាចាយល់បានអញ្ចឹងបន្ទាប់ពីបាទយើងបានធ្វើរួចហើយអញ្ចឹងគឺយើងនឹងទទួលបានគំរូនេះចាមើលទៅដូចជាគំរូពិតមែនលោកគ្រូមានចាមានចាកំពុងខ្ចោលចាមានតងសួតចាមានសួតហើយមានយ៉ា5ចាដូចមែនអូបានតនបានប្រាប់ផងអ្នកគ្រូដឹងអស់ហើយចាអញ្ចឹងនៅក្នុងហ្នឹងគឺដូចអ្នកគ្រូបានរៀបរាប់មិញហ្នឹងបាទខ្ញុំនឹងបង្ហាញពីគំរូតាងទៅនឹងគំរូជាក់ស្ដែងនេះចាចាចាទី1នេះអ្នកគ្រូអីគេនេះចាមិញតំណាងឲ្យចាតំណាងឲ្យកំពង់ខ្យល់បាទកំពង់ខ្យល់អញ្ចឹងនៅចំនៃកំពង់ខ្យល់គឺយើងមានចាតងសួតបាទតងសួត2ដែលបែកចូលទៅតាមសួតនីមួយៗគឺសួតឆ្វេងនិងសួតស្ដាំចាអញ្ចឹងប៉ោងប៉ោង2នេះគឺតំណាងឲ្យសួតសួតបាទសួតទាំង2ហើយដបទឹកសុទ្ធនេះតំណាងឲ្យចាត្រូងបាទតំណាងឲ្យត្រូងបាទហើយនេះគឺយ៉ាសន្ទះទ្រូងបាទយ៉ា5ឬយើងហៅថាសន្ទះទ្រូងបាទអញ្ចឹងគឺយើងប្រៀបធៀបទៅនឹងគំរូជាក់ស្ដែងចាចាដូចមែនបាទអញ្ចឹងយើងនឹងបាទខ្ញុំនឹងបង្ហាញពីរបៀបប្រើវិញម្ដងចាចាបាទបាទអញ្ចឹងគឺខ្ញុំនឹងបង្ហាញយកគំរូនេះទៅបង្ហាញសិស្សបន្ទាប់ពីគេរៀនមេរៀនដែលតកតងទៅនឹងដំណក់ដង្ហើមហើយចាចាអញ្ចឹងគឺតកតងទៅនឹងដង្ហើមចេញនឹងដង្ហើមចូលចាបាទអញ្ចឹងគឺបាទនៅផ្នែកខាងក្រោមនៃយ៉ាហ្វ្រាមនេះគឺអ្នកគ្រូអាចបិទជាស្កុតបាទដើម្បីងាយស្រួលអ្នកគ្រូទាញបាទពោលពេលបង្ហាញគឺយើងមានការទាញចាទាញតំណាងឲ្យគេលោកគ្រូទាញអញ្ចឹងគឺពេលដែលបង្ហាញគឺទី1គឺខ្ញុំនឹងទាញចុះក្រោមអញ្ចឹងទាញចុះក្រោមនេះគឺតំណាងឲ្យការកន្ត្រាក់នៃយ៉ាហ្វ្រាមធ្លាក់ចុះក្រោមចាចាបាទអញ្ចឹង
ពេលដែលទាញអ្នកគ្រូចាំមើលពេលដែលខ្ញុំទាញយ៉ាងប្រាំងធ្លាក់ចុះក្រោមអ្នកគ្រូនឹងឃើញមានអ្វីកើតឡើងមានអ្វីប្រែប្រួលនៅក្នុងនេះចាចាតោះនេះអ្នកគ្រូចាំមើលសង្កេតចាចាអូខ្ញុំឃើញតែងប៉ោងទាំងពីរហ្នឹងប៉ោងប៉ោងចាបាទហ្នឹងស្អីគេហ្នឹងតំណាងឲ្យចាសួតចាបាទតំណាងឲ្យសួតអញ្ចឹងអ្នកគ្រូសន្និដ្ឋានបានថាម៉េចពេលដែលខ្ញុំទាញចុះក្រោមខ្ញុំសន្និដ្ឋានបានថាពេលដែលចាស់ប្រាំនឹងទាញចុះក្រោមនឹងធ្វើឲ្យខ្យល់នឹងបុកចូលមកក្នុងសួតបាទខ្យល់បុកចូលក្នុងសួតបាទអញ្ចឹងត្រូវហើយអញ្ចឹងពេលដែលខ្ញុំទាញផ្លាស្ទិកនេះចូលក្រោមគឺតំណាងឲ្យយ៉ាហ្វ្រាមនឹងកន្ត្រាក់ទាញចូលក្រោមអញ្ចឹងធ្វើឲ្យសម្ពាធខ្យល់នៅក្នុងទ្រូងនឹងថយចុះបាទអញ្ចឹងនៅខ្យល់នៅខាងក្រៅនេះវាមានសម្ពាធខ្ពស់អញ្ចឹងវានឹងបុកខ្យល់នឹងចូលតាមផ្លូវដង្ហើមនឹងចូលមកក្នុងសួតអញ្ចឹងអ្នកគូឃើញសួតនឹងប៉ោងចាចាអញ្ចឹងជាមើលដល់ពេលដែលខ្ញុំទាញហើយខ្ញុំនឹងបធូរមកវិញចាបាទអញ្ចឹងអ្នកគូនឹងសង្កេតឃើញអីអូឃើញសួតនឹងទៅស្វិតទៅវិញបាទរួមទៅវិញអញ្ចឹងមានន័យថាម៉េចមានន័យថាខ្ញុំគិតថាប្រហែលជាពេលដែលសន្ទះទ្រូងនឹងរុញឡើងទៅលើវិញធ្វើឲ្យខ្ចោលនៅខាងក្នុងសួតនឹងបុកចេញមកខាងឡើងវិញបាទបាទត្រូវហើយអញ្ចឹងឆ្លើយតបទៅនឹងការដែលយើងទាញចុះក្រោមនេះនៅពេលណាដែលយើងទាញនៅពេលណាដែលសន្ទះទ្រូងកន្ត្រាក់ហើយរុញឡើងទៅលើវិញអញ្ចឹងធ្វើឲ្យខ្យល់នៅក្នុងទ្រូងនឹងមានសម្ពាធខ្ពស់បាទដែលធ្វើឲ្យខ្យល់នឹងរុញឡើងមកលើវិញបាទតាមបំពង់ខ្យល់នឹងចេញមកក្រៅវិញអញ្ចឹងយើងធ្វើឲ្យសួតរបស់យើងនឹងចារួមតូចបាទរួមតូចបាទអញ្ចឹងនៅពេលដែលយើងដកដង្ហើមចេញចូលគឺមានចលនាអញ្ចឹងបាទជាមើលខ្ញុំនឹងធ្វើចលនាបន្តបន្តគ្នាឲ្យអ្នកគ្រូសង្កេតមើលប៉ោងប៉ោងដែលតំណាងឲ្យសួតបាទចាចាបាទឃើញទេអ្នកគ្រូចាអញ្ចឹងតាកតងទៅនឹងដង្ហើមចេញនិងដង្ហើមចូលហ្នឹងគឺតាកតងទៅនឹងសន្ទះទ្រូងហ្នឹងបាទការកន្ត្រាក់របស់យ៉ាហ្វ្រាមឬក៏សន្ទះទ្រូងហ្នឹងអូចាចាអញ្ចឹងវាផតឬក៏ប៉ោងហ្នឹងវាធ្វើឲ្យទ្រូងរបស់យើងបាទរីកឬក៏រួមចាចាអូចាងាយស្រួលមែនតើលោកគ្រូអញ្ចឹងអ្នកគ្រូអាចធ្វើបានទេប៉ុណ្្នឹងចាបាទហើយអាចយកទៅប្រើប្រាស់បានទេចាចាបាទអញ្ចឹងនេះគឺជាគំរូទី1ចាចាបាទតិចៗខ្ញុំនឹងបង្ហាញគំរូទី2បាទដែលតកតងទៅនឹងដំណក់ដង្ហើមដែរអូអញ្ចឹងដំណក់ដង្ហើមមិនមែនមានតែតាមរយៈការកន្ត្រាក់សន្ទះទ្រូងទេលោកគ្រូបាទខ្ញុំនឹងបង្ហាញគំរូមួយទៀតបាទតិចៗអ្នកគ្រូនឹងបានឃើញចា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 បាទអញ្ចឹងគឺនេះគឺគំរូទី1ចាអញ្ចឹងបន្ទាប់ពីបានបង្ហាញគំរូទី1តកតងទៅនឹងដំណក់ដង្ហើមហើយខ្ញុំមានគំរូទៀតបាទដែលជាគំរូទី2ហ្នឹងដើម្បីបង្ហាញគ្រូចាគ្រូបានឃើញហ៎ចាមានជាគំរូមួយផ្សេងទៀតតែតើនៅណោណាដែរហើយគ្រូប្រៀបធៀបទៅនឹងគំរូដែលនៅលើនេះគ្រូអាចស្មានបានថាកន្លែងណាយើងហៅអីកន្លែងណាហៅអីតាក់ទងជាមួយនឹងគំរូប៉ិតនេះលោកគ្រូបាទបាទខ្ញុំគិតថានេះជាឆ្អឹងជំនីបាទចានេះគឺជាឆ្អឹងសន្ទះទ្រូងតែទ្រូងបាទចាហើយនេះគឺឆ្អឹងកងខ្នងបាទបាទបាទអញ្ចឹងគឺត្រឹមត្រូវហើយអញ្ចឹងសម្ភារៈនេះគឺឈើផ្នែកខាងមុខមួយនេះគឺយើងហៅថាឆ្អឹងសន្ទះទ្រូងបាទសន្ទះទ្រូងនៅផ្នែកខាងមុខនេះហើយយើងមានដាច់លួសនេះគឺតំណាងឲ្យចាឆ្អឹងជំនីបាទហើយនៅអមហ្នឹងហើយហ្នឹងឈើផ្នែកខាងក្រោយនេះគឺ
ឆ្អឹងកងខ្នងបាទចាចាអញ្ចឹងនេះគឺបង្ហាញពីគំរូដំណរដង្ហើមទ្រូងចាចាអញ្ចឹងបន្តពីគំរូទី1នេះបាទចាចាហើយដំបូងនេះគឺខ្ញុំនឹងបង្ហាញពីរបៀបធ្វើសិនបាទដូចមុនដែរអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបធ្វើសំផលិតគំរូនេះហើយបន្តមកខ្ញុំនឹងបង្ហាញពីរបៀបប្រើគំរូនេះហើយសូមបញ្ជាក់ថាគំរូទាំងពីរដែលខ្ញុំបានបង្ហាញអ្នកគ្រូគឺសុទ្ធតែប្រើនៅក្នុងមេរៀនដែលយើងបង្រៀនសិស្សបន្ទាប់ពីមេរៀនដំណក់ដង្ហើមហើយចាចាអញ្ចឹងសម្ភារៈនៅគំរូទី2នេះក៏យើងរកបានជាសម្ភារៈងាយងាយដែរចាចាបាទអញ្ចឹងអ្នកគ្រូអាចមើលឃើញហើយសម្ភារៈគឺយើងត្រូវការចាមានតែចាបាទគឺដាច់លូសហើយនឹងដាច់លូសហើយនឹងចាកំណត់ឈើបាទកំណត់ឈើហើយយើងអាចមានសម្ភារៈមួយចំនួនទៀតសម្រាប់ខួងបាទយើងខួងឲ្យចេញជាប្លោះដើម្បីយើងអាចសោកដីលួសនឹងចូលតាមប្លោះនឹងបានចាចាហើយយើងមានសម្ភារៈអាចកាត់ឈើឬក៏យើងមានដង្កាប់បាទសម្រាប់ពត់វាចាចាសម្រាប់ចងភ្ជាប់ដីបាទសម្រាប់ចងភ្ជាប់ដីលួសចាចាបាទតោះណែគូសម្ភារៈអញ្ចឹងរបៀបធ្វើគឺយើងយកកំណាត់ឈើហ្នឹងមកកាត់បាទជាចេញជា2កំណាត់ណែគូឃើញយើងត្រូវការឈើ2កំណាត់ចាចាបាទដែរកំណាត់មួយវែងតំណាងឲ្យឆ្អឹងកងឆ្អឹងកងខ្នងកំណាត់មួយខ្លីតំណាងឲ្យឆ្អឹងសន្ទះទ្រូងសន្ទះទ្រូងបាទហើយនឹងបន្ទាប់ពីយើងកាត់កំណាត់2ហ្នឹងហើយយើងប្រើដែកលួសបាទអញ្ចឹងយើងកាត់ដែកលួសហ្នឹង6ឬក៏7ខ្សែតាមដែលទំហំឈើដែលយើងបានកាត់មកនេះចាចាបាទអញ្ចឹងគឺយើងយកដែកលួសហ្នឹងក្នុងប្របែងស្មើគ្នាដែលអាចបង្កើតបានទៅជារង្វង់នេះបានបាទយើងកាត់មក6ឬក៏7ខ្សែហើយយើងចោះនឹងគូឃើញហ៎ប្រឡោះមួយមួយហ្នឹងគឺយើងចោះចាអញ្ចឹងចោះខាងនេះបើយើងបាននេះខ្ញុំប្រើដៃលួចចំនួន6ខ្សែចាអញ្ចឹងខ្ញុំចោះនេះ6ហើយចោះហ្នឹងណា6ដែរចាចាហើយយើងអាចធ្វើបានច្រើនជាងនឹងទៀតអាស្រ័យទៅលើប្រវែងឈើដែលយើងបានកាត់ចាចាចាអញ្ចឹងពេលដែលចោះគ្រប់រន្ធហើយគឺយើងសោកដៃលួចហ្នឹងបាទភ្ជាប់ដើម្បីភ្ជាប់ឈើពីរចាទាំងពីរហ្នឹងចាចាអញ្ចឹងយើងធ្វើដូចគ្នាទៅលើដៃលួចទាំងអស់ហ្នឹងចាចាបាទហើយយើងភ្ជាប់វាដោយយើងប្រើដែកកាប់ហ្នឹងដើម្បីគៀបវាឲ្យជាប់គ្នាចាចុះលោកគ្រូខ្ញុំឆ្ងល់ថាចុះចំពោះប្រវែងនៃការចោះហ្នឹងគឺយើងវាស់វាឲ្យស្មើគ្នាឬក៏យើងធ្វើទៅតាមអ្វីដែលយើងចង់បានបាទយើងវាស់ទៅតាមឲ្យស្មើគ្នាពីប្រឡោះមួយទៅប្រឡោះមួយចាចាបាទអញ្ចឹងអ្នកគ្រូបានឃើញហើយចាចាបាទចាអញ្ចឹងគេប្រើប្រាស់យ៉ាងម៉េចទៅលោកបាទអញ្ចឹងការប្រើប្រាស់ហ្នឹងគឺតាក់ទងទៅនឹងដំណក់នឹងហាមដូចគ្នាបាទអញ្ចឹងយើងប្រើដើម្បីបង្ហាញសិស្សមានន័យថានៅពេលណាដែលបាទនៅនេះគឺអ្នកគ្រូតំណាងអីអីគេមិញចាឆ្អឹងជំនីបាទឆ្អឹងជំនីអញ្ចឹងនៅចន្លោះនៃឆ្អឹងជំនីមួយមួយហ្នឹងគឺមានសាច់ដុំចាចាអញ្ចឹងនៅពេលណាដែលសាច់ដុំចន្លោះឆ្អឹងជំនីហ្នឹងកន្ត្រាក់ចាបាទគឺវារុញឆ្អឹងចាសន្ទះទ្រូងបាទឆ្អឹងសន្ទះទ្រូងឡើងលើចាអញ្ចឹងធ្វើឲ្យសម្ពាធខ្យល់នៅក្នុងទ្រូងហ្នឹងថយចុះបាទតែធ្វើឲ្យខ្យល់ខាងក្រៅដែលមានសម្ពាធខ្ពស់ហ្នឹងចូលមកក្នុងទ្រូង
បាទតាមរយៈផ្លូវដង្ហើមហ្នឹងអូចាចាចាអញ្ចឹងធ្វើឲ្យសួតយកយើងប៉ោងផងដែរចាចានេះតំណាងឲ្យដង្ហើមចូលចូលចាអញ្ចឹងពេលដែលសាច់ដុំនៅចន្លោះឆ្អឹងជំនីហ្នឹងរលាវិញអញ្ចឹងពេលដែលវាកន្ត្រៃគឺវារលាវិញអញ្ចឹងធ្វើឲ្យឆ្អឹងសន្ទះទ្រូងបាទសន្ទះទ្រូងហ្នឹងធ្លាក់ចុះក្រោមចាចឹងធ្វើឲ្យខ្យល់នៅក្នុងទ្រូងបាទមានសម្ពាធខ្ពស់បាទដែលធ្វើឲ្យវារឹងរុញចេញមកក្រៅវិញតាមរយៈផ្លូវដង្ហើមហ្នឹងមកក្រៅវិញអូបាទអញ្ចឹងអាហ្នឹងគឺតំណាងឲ្យដង្ហើមដង្ហើមចេញបាទដង្ហើមចេញអញ្ចឹងដង្ហើមចូលគឺបាទមានចលនាបន្តបន្តគ្នាហ្នឹងបាទអូចាចាចឹងពេលអ្នកគ្រូដកដង្ហើមអ្នកគ្រូដឹងអីបាទចេញចូលអញ្ចឹងចាបាទចាមែនពេលដែលខ្ញុំស្រោកដង្ហើមចូលឆ្អឹងរបស់ខ្ញុំហ្នឹងប៉ោងឡើងមកចាពេលដែលខ្ញុំចាឆ្អឹងខ្ញុំផត់ចុះវិញខ្ញុំដកដង្ហើមចេញមកបាទអញ្ចឹងនេះគឺសម្រាប់បង្ហាញដង្ហើមចេញដង្ហើមចូលបាទតកតងទៅនឹងដំណក់ដង្ហើមចាអញ្ចឹងតកតងទៅនឹងដំណក់ដង្ហើមគឺវាតកតងទៅនឹងសាច់ដុំចន្លោះឆ្អឹងជំនីនេះចាហើយនឹងយ៉ា5ហ្នឹងបាទតកតងនឹងកតា2ហ្នឹងអូចាបាទអញ្ចឹងសម្ភារៈគំរូដែលខ្ញុំបានបង្ហាញ2នេះគឺតកតងទៅនឹងដំណក់ដង្ហើមចាចាបាទហើយមួយទៀតគឺនៅពេលណាដែលទាំងអស់គ្នាព្យាយាមធ្វើគំរូបង្ហាញឬក៏សម្ភារៈឧបទេសដើម្បីបង្ហាញគឺសូមគិតទៅដល់លក្ខណៈវិទ្យាសាស្ត្ររបស់រូបភាពជាក់ស្ដែងផងអញ្ចឹងអ្នកគ្រូគិតថាពេលអ្នកគ្រូដកដង្ហើមចូលជាមួយនឹងដកដង្ហើមចេញប្រអប់ទ្រូងផងអ្នកគ្រូមានលក្ខណៈដូចម្ដេចទៅចាពេលដែលខ្ញុំធ្វើការដកដង្ហើមចូលខ្ញុំឃើញថាប្រអប់ទ្រូងរបស់ខ្ញុំហ្នឹងវាប៉ោងហើយពេលដែលខ្ញុំធ្វើការដកដង្ហើមចេញវិញប្រអប់ទ្រូងខ្ញុំហ្នឹងគឺវាផោចាអញ្ចឹងពេលអ្នកគ្រូដកដង្ហើមចូលអ្នកគ្រូថាប្រអប់ទ្រូងផងអ្នកគ្រូប៉ោងចាគឺថាអ្នកគ្រូផ្ទុកចំណុះខ្យល់ចាអញ្ចឹងតើអ្នកគ្រូគិតថាមនុស្សគ្រប់រូបហ្នឹងផ្ទុកចំណុះខ្យល់ហ្នឹងមានលក្ខណៈខុសគ្នាដូចម្ដេចទៅបើតាមខ្ញុំគិតមើលទៅមនុស្សយើងធ្វើការផ្ទុកនៅចំណុចខ្យល់ហើយជាមិនដូចគ្នាទេចាព្រោះអីយើងថាមានមនុស្សប្រុសហើយនៅមនុស្សស្រីចាអញ្ចឹងខ្ញុំគិតថាផ្ហើជាមិនដូចទេគឺខុសគ្នាចាអញ្ចឹងតាអ្នកគ្រូគិតថាមានឧបករណ៍អីដែលសម្រាប់វាស់ចំណុចខ្យល់នៅក្នុងសួតយើងបានដូចខ្ញុំបើជាអត់ដឹងណាគ្រូមានឧបករណ៍អីមកវាស់ខ្យល់ក្នុងសួតមានតែយើងមកវាស់ទៅចាឥឡូវខ្ញុំមានគំរូឧបករណ៍សម្រាប់វាស់ចំណុចខ្យល់ក្នុងសួតយើងហៅថា spirometer ចានឹងវាជាឧបករណ៍មួយដែលយើងកែច្នៃបានគឺយើងជាដំបូងខ្ញុំប្រាប់អ្នកគ្រូអំពីសម្ភារៈសិនអញ្ចឹងយើងមានកដុងដែលមានចំណុះ5លីត្រចាហើយយើងមានទុយោដែលមានមុខកាត់1ទៅ2សង់ទីម៉ែត្រហើយប្រវែងវាប្រហែលជា20សង់ទីម៉ែត្រចាអញ្ចឹងខ្ញុំនឹងបញ្ចូលប្រាប់អ្នកគ្រូអំពីការផលិតសិនចាការផលិតគឺយើងកាត់គូតដបហ្នឹងហើយយើងចោះគម្របដបនេះចាហើយយើងមាន
យើងធ្វើមិនញុកវាកុំឲ្យខ្ចល់ចេញចូលបានឲ្យណែនចាហើយយើងមូរវាចាហើយយើងនឹងវាស់ពីចំណុះទឹកក្នុងយើងនឹងដាក់កម្រិតនៃក្រិតក្រិតវាចាមានថាយើងយកសូន្យលីត្រពីកដបហើយបន្ទាប់មកចុះរហូតទៅដល់ខាងក្រោមមានចំណុះរហូតទៅដល់5លីត្រចាអញ្ចឹងតើអ្នកគ្រូយល់ពីការក្រិតនេះយើងតើយើងក្រិតរបៀបម៉េចបានយើងបានប៉ុណ្ណេះអឺមិនតែខ្ញុំនៅមិនទាន់ច្បាស់មួយអ្នកគ្រូកន្លែងនេះដបហ្នឹងយើងយកមកក្រិតហ្នឹងយើងកាត់គូសវាហើយបានយើងក្រិតហ៎អឺយើងក្រិតមុនហើយបានយើងកាត់តាមក្រោយអូយើងក្រិតមុនបានយើងកាត់ចាអញ្ចឹងខ្ញុំនឹងប្រាប់អ្នកគ្រូពីរបៀបក្រិតគឺយើងត្រូវការទឹកពេលអញ្ចឹងយើងដាក់ទឹកចូលហើយយើងនឹងក្រិតវាមួយលីត្រមួយលីត្រតាមនឹងរហូតដល់មាត់លើចាចាហើយយើងនឹងមានឧបករណ៍មួយទៀតគឺជាឧបករណ៍បន្ថែមយើងមានធុងទឹកនេះមួយទៀតបន្ថែមលើការពិសោធន៍របស់យើងចាចាជាបន្ទាប់ខ្ញុំបង្ហាញពីរបៀបពិសោធន៍ចារបៀបពិសោធន៍គឺយើងដាក់កណ្ដុងទឹកនេះចូលទៅក្នុងទឹកឲ្យដល់កំនោះសូននេះចាចាហើយបន្តមកទៀតយើងជាអ្នកពិសោធន៍គឺយើងស្រូបខ្យល់ចូលទៅឲ្យបានច្រើនហើយបន្តមកយើងផ្លុំតាផ្លុំឲ្យអស់ខ្យល់ពីយើងគិតថាអស់ហើយចាអញ្ចឹងយើងផ្ទុកអានេះភ្លាមដកពីមាត់ផ្ទុកអានឹងភ្លាមហើយខ្ញុំនឹងមើលកម្រិតថាតើអ្នកគ្រូផ្លុំខ្យល់នឹងបានមានប្រប៉ុណ្ណាចាប៉ុន្តែការពិសោធន៍នេះយើងត្រូវការលោកគ្រូអ្នកគ្រូជួយដើម្បីជាគំរូពិសោធន៍នឹងដែរយើងត្រូវការមនុស្សស្រីខ្ពស់ស្រីទាបហើយប្រុសខ្ពស់និងប្រុសទាបដើម្បីធ្វើការពិសោធន៍ខ្លាំងប្រៀបធៀបគ្នាចាចាអញ្ចឹងជាដំបូងខ្ញុំឲ្យអ្នកគ្រូពិសោធន៍មុនគេអញ្ចឹងខ្ញុំពិសោធន៍មុនគេចាអញ្ចឹងចូលដាក់ក្នុងនេះណាចាចាចាដល់កម្រិត0ហើយចាដល់0ជារំបូនអ្នកគ្រូស្រូបខ្យល់ចូលចារួចហើយអឺអ្នកគ្រូបាន2 លីត្រចាអីចាអរគុណអ្នកគ្រូអញ្ចឹងសូមអ្នកគ្រូស្រីដែលគាត់មានមាត់ទៀតជាងអ្នកគ្រូមកពិសោធន៍ចាសូមអញ្ជើញលោកគ្រូអញ្ចឹងលោកគ្រូមុននឹងពិសោធន៍យើងត្រូវតែប្រយ័ត្នអំពីការផ្លុំហ្នឹងគឺយើងត្រូវជូតមាត់វាឲ្យស្អាតព្រោះអីឲ្យមានអនាម័យចាអញ្ចឹងពេលពិសោធន៍លោកគ្រូដកដង្ហើមចូលនៅក្នុងខ្លួនអ្នកគ្រូឲ្យបានច្រើនហើយចាំផ្លុំផ្លុំចូលគឺពេលអ្នកគ្រូដកមាត់ចេញពីទយោភ្លាមគឺអ្នកគ្រូបិទភ្លាមចាអញ្ចឹងចាចាប់ផ្ដើមអ្នកគ្រូអឺ
ចាប្រហែលជា1លីត្រកន្លះចាអញ្ចឹងអរគុណច្រើនអ្នកគ្រូអញ្ចឹងសូមលោកគ្រូម្នាក់ទៀតមកធ្វើការពិសោធន៍តែអញ្ចឹងជារំងលោកគ្រូត្រូវតែស្រូបខ្យល់ចូលឲ្យបានច្រើនសិនហើយចាំផ្លុំចាំលោកគ្រូបាន2លីត្រកន្លះចាអរគុណលោកគ្រូតើជាបន្ទាប់គឺសូមលោកគ្រូដែលទៀតសូមមកធ្វើការពិសោធន៍ដែលលោកគ្រូប្រហែលជា3លីត្រតើអរគុណលោកគ្រូអញ្ចឹងតាមលទ្ធផលនៃការពិសោធន៍តើលោកគ្រូយល់ថាដូចម្តេចដែរចាតាមដល់ពេលយើងធ្វើការពិសោធន៍ក្រោយមកយើងសង្កេតឃើញថាមនុស្សយើងគឺធៀបនឹងការផ្ទុកខ្យល់នៅក្នុងសួតហ្នឹងគឺអត់ដូចគ្នាទេចាដូចបាញ់មកអញ្ចឹងមានលោកគ្រូអ្នកគ្រូ3នាក់ទៀតដែលបានមកចូលរួមធ្វើការពិសោធន៍ហ្នឹងឃើញថាភាពនៃការបញ្ចេញហើយនឹងការចំណោះនៃមេឃខ្យល់ក្នុងសួតហ្នឹងគឺខុសៗគ្នាចាខ្លះគឺបានតែ1លីត្រកន្លះចាខ្លះបាន2លីត្រកន្លះខ្លះនេះដល់ទៅ3លីត្រអញ្ចឹងខ្ញុំគិតថាភាពនៃការចំណោះនៃហ្នឹងគឺថាជាប្រែប្រួលទៅនឹងភេទចាប្រែប្រួលទៅលើភេទចាចឹងអរគុណច្រើនអ្នកគ្រូអញ្ចឹងប្រសិនបើយើងមើលទៅតាមលទ្ធផលគឺបើយើងប្រៀបធៀបស្រីទាំងពីរគឺមានហាស់មានភាពខុសគ្នាដែរចាហើយប្រុសទាំងពីរមួយទៀបមួយខ្ពស់គឺខុសគ្នាដែរខ្លាំងហ្នឹងចាអញ្ចឹងមានថាលក្ខណៈសម្គាល់ដែលសំខាន់គឺទៅលើផែនហ្នឹងចាហើយការពិសោធន៍ផលយើងនេះគឺបង្ហាញពីចំណុចខ្យល់នៅក្នុងសួតហ្នឹងគឺទៅតាមលក្ខណៈមនុស្សខុសគ្នាប៉ុន្តែចំណាប់អារម្មណ៍ចុងក្រោយគឺយើងតាក់ទងទៅលើសុខភាពសំខាន់ទោះបីថាមនុស្សប្រុសហ្នឹងគាត់មានធំខ្ពស់ក៏ដោយបើសិនសុខភាពគាត់ខ្សោយគឺចំណុចខ្យល់នៅក្នុងសួតគាត់ហ្នឹងអាចតិចដែរអញ្ចឹងទៅលើសុខភាពល្អចា៎ហើយជាចុងក្រោយខ្ញុំសូមបំរុងប្រយ័ត្នរឿងពិសោធន៍គឺយើងត្រូវតែជូតតយោមាត់តយោនោះឲ្យស្អាតហើយពេលយើងផ្លុំគឺយើងកុំសង្កត់ទៅលើកដងព្រោះអីខ្លាចវាសំពាធនឹងវាសង្កត់ខ្លួនធ្វើឲ្យខ្ចោលនឹងដែលយើងផ្លុំទៅវាពិបាកចា៎ពេលតើលោកគ្រូដឹងទេថាសរីរាង្គវិញ្ញាណរបស់មនុស្សយើងហ្នឹងគឺមានអវ័យខ្លះតាមខ្ញុំធ្លាប់ដឹងសរីរាង្គវិញ្ញាណរបស់យើងមាន5ចាបាទមានដូចជាចក្ខុវិញ្ញាណចាមានឃានវិញ្ញាណចាជីវហាវិញ្ញាណចា
សោតវិញ្ញាណនិងកាយវិញ្ញាណចាមាន5ហ្នឹងបាទអញ្ចឹងលោកគ្រូអាចដឹងបានទេថាតើក្នុងចំណោមសរីរាង្គវិញ្ញាណទាំង5ហ្នឹងសរីរាង្គមួយណាដែលវាសំខាន់ជាងគេតាមខ្ញុំគិតសរីរាង្គក្នុងចំណោមទាំង5ហ្នឹងខ្ញុំគិតថាចក្ខុវាសំខាន់ជាងគេហេតុអីហេតុបានលោកគ្រូគិតថាអញ្ចឹងបើសិនបើអត់មានភ្នែកដែលយើងហៅចក្ខុវិញ្ញាណនឹងទេសកម្មភាពផ្សេងផ្សេងវាប្រព្រឹត្តទៅដោយពិបាកដូចជាយើងដើរយើងអីហ្នឹងយើងត្រូវការភ្នែកដើម្បីមើលប៉ុន្តែខ្ញុំដូចជាឆ្ងល់ថាតើភ្នែកយើងនៅពេលដែលមើលទៅអាចមើលឃើញរូបភាពទាំងអស់ហ្នឹងច្បាស់ក្នុងពេលតែមួយអត់ចេះចំណាយលោកគ្រូវិញគាត់ថាមិនដែរបើតាមខ្ញុំដូចជាមើលពេលខ្លះមើលទៅឃើញច្បាស់កន្លែងខ្លះមើលអត់ច្បាស់ក្នុងពេលតែមួយអញ្ចឹងតែចឹងលោកគ្រូចង់សាកល្បងពិសោធន៍មើលឯងថាតើវាច្បាស់ឬក៏មិនច្បាស់ហ្នឹងហើយខ្ញុំចង់សាកល្បងពិសោធន៍មើលដែរថាតើវាយ៉ាងម៉េចចាអញ្ចឹងលោកគ្រូសាកមើលលោកគ្រូយកចង្អុលដែរលោកគ្រូយកចង្អុលដៃរបស់លោកគ្រូហ្នឹងចាយកមកដាក់ឲ្យចង់ចាអសរដែលនៅលើក្តារខៀនលោកគ្រូចង់ស្រឡាញ់អសរមួយណាលោកគ្រូដាក់មកចាប៉ុន្តែដាក់ឲ្យឆ្ងាយកុំឲ្យដាក់នៅចិត្តអសរទាំងពីរត្រួតទេចាហើយលោកគ្រូមើលពេលដែលលោកគ្រូមើលចុងម្រាមដៃចៅលោកគ្រូមើលឃើញអសរហ្នឹងច្បាស់ដែរអត់ចាហើយមួយទៀតពេលដែលលោកគ្រូចង់ស្រឡឹងមើលអសរហ្នឹងវិញតើចុងម្រាមដៃរបស់លោកគ្រូហ្នឹងឃើញច្បាស់ដែរអត់បាទអញ្ចឹងលោកគ្រូអាចចាសសាកលោកមើលបាទតែអញ្ចឹងក្រោយពីលោកគ្រូបានធ្វើពិសោធន៍ហើយតើលោកគ្រូបានសង្កេតពីលក្ខណៈអីខ្លះបាទមិញបន្ទាប់ពីខ្ញុំបានធ្វើការសង្កេតតាមអ្នកគ្រូគាត់បានរៀបរាប់មិញហ្នឹងពេលដែលខ្ញុំដាក់ដៃចេះទៅបើសិនមកខ្ញុំសង្កេតមើលដៃគឺអសរហ្នឹងគឺយើងខ្ញុំឃើញព្រាលចាចាតែបើម្ដងទៀតខ្ញុំដាក់ដៃហ្នឹងដែរតែបើផ្នែកខ្ញុំបដោតទៅលើអសរគឺឃើញដៃរបស់ខ្ញុំហ្នឹងព្រាលវិញអញ្ចឹងវាមានលក្ខណៈផ្ទុយគ្នាតែអញ្ចឹងមានន័យថាការតម្រូវរបស់ផ្នែកមនុស្សគឺមានលក្ខណៈខុសគ្នាបើប្រៀបទៅនឹងវត្ថុចិត្តនិងវត្ថុឆ្ងាយចាអញ្ចឹងគឺมันអាចមើលឃើញវត្ថុទាំងពីរក្នុងកំឡុងពេលតែមួយបានទេចាអញ្ចឹងលោកគ្រូអាចមើលចាអញ្ចឹងតកតងនឹងការតម្រូវរបស់ភ្នែកយើងចាប្រសិនបើវត្ថុនៅចិត្តចាអញ្ចឹងកែភ្នែករបស់យើងគឺមានរាងមូលចាមានរាងមូលអញ្ចឹងគឺយើងសម្រាប់មើលវត្ថុចិត្តប៉ុន្តែពេលដែលលោកគ្រូចង់មើលវត្ថុឆ្ងាយកែភ្នែករបស់យើងត្រូវសំប៉ែតចាអញ្ចឹងក្នុងពេលតែមួយលោកគ្រូអាចប្រើបានតែសំប៉ែតឬក៏មូលទេมันអាចមើលបានទាំងពីរទេអូបាទបាទអញ្ចឹងតើអ្នកគ្រូធ្លាប់ឮពាក្យចាស់ដែលគេថាមនុស្សអត់ប្រស្រីភ្នែកទេចាពីក្មេងខ្ញុំធ្លាប់ឮចាស់និយាយថាមនុស្សអត់ប្រស្រីភ្នែកបាទអញ្ចឹងអ្នកគ្រូធ្លាប់ឮអញ្ចឹងអ្នកគ្រូដឹងថាតើប្រស្រីភ្នែករបស់មនុស្សយើងនៅកន្លែងណាដែរប្រស្រីភ្នែកតែខ្ញុំមើលថានៅអាពតជំនាញនេះនេះនឹងបើនៅមើលទៅអាចឃើញពេញភ្នែកហ្នឹងថាតើប្រស្រីហ្នឹងមើលទៅចាបាទចូលបើសិនបើខ្ញុំមានរូបមួយតំណាងភ្នែកនេះអញ្ចឹងអ្នកគ្រូអាចពន្យល់ចង្អុលបានណាកន្លែងណាដែលយើងហៅថាប្រស្រីភ្នែកទាំងអស់នេះដឹងលោកគ្រូហ៎អញ្ចឹងបាទអស់នេះដឹងបាទអញ្ចឹងគឺត្រូវហើយអញ្ចឹងអានេះគឺយើងហៅថាប្រស្រីភ្នែក
ហើយយើងមានចំណុចខ្មៅកដាលមួយនៅគូឃើញហ៎ចាឃើញបាទអញ្ចឹងចំណុចនេះយើងហៅថារុនបស្រីភ្នែកហ្នឹងរុនបស្រីហ្នឹងបាទហ្នឹងគឺរុនបស្រីភ្នែកចាចាអញ្ចឹងអ្នកគ្រូដែលសង្កេតមើលឃើញការប្រែប្រួលរបស់វាអឺដឹងសង្កេតមើលយ៉ាងម៉េចដែរព្រោះអត់ចាប់អារម្មណ៍ឆ្លោះតែកញ្ចក់អញ្ចឹងទៅមិនដឹងមើលយ៉ាងម៉េចដែរបាទអត់ដែរមើលអញ្ចឹងអ្នកគ្រូចង់ដឹងថាវាប្រែប្រួលទេចង់ដឹងដែរតែប្រែប្រួលមកទៅហើយមួយទៀតយើងនឹងអ្នកគ្រូនឹងចង់ដឹងថាតើកត្តាអ្វីដែលធ្វើឲ្យវាប្រែប្រួលចា៎បាទអញ្ចឹងបើសិនបើចង់ដឹងគឺយើងនឹងធ្វើការពិសោធន៍មួយបាទអ្នកគ្រូនឹងធ្វើការសង្កេតមួយចា៎បាទដើម្បីដឹងបានអ្នកអស់គ្នាចាចាបាទចង់ឯងចង់ដឹងតើវាប្រែប្រួលទៅលើកត្តាស្អីគេបាទកត្តាអីដែលធ្វើឲ្យវាប្រែប្រួលបាទអញ្ចឹងនៅក្នុងនោះគឺយើងនឹងមានការសង្កេតមួយបាទអញ្ចឹងក្នុងនោះគឺយើងមានគ្នា2នាក់បាទតើណាអញ្ចឹងអ្នកគ្រូនឹងធ្វើការសង្កេតទៅលើមនុស្សម្នាក់ទៀតបាទដែលដំបូងគឺអ្នកគ្រូធ្វើការសង្កេតភ្នែករបស់គាត់ទៅលើរុនបស្រីចាចាបាទបន្ទាប់មកគឺខ្ញុំនឹងឲ្យគាត់បិទភ្នែកក្នុងរយៈពេល1នាទីចាបាទអញ្ចឹងបន្ទាប់ពីរយៈពេល1នាទីហើយគាត់នឹងធ្វើការបើកភ្នែកឡើងវិញចាហើយអ្នកគ្រូសង្កេតមើលរុនបស្រីភ្នែករបស់គាត់ម្ដងទៀតចាបាទហើយអ្នកគ្រូធ្វើការប្រៀបធៀបគ្នាមើលអ្នកគ្រូអាចយល់ពីដំណើរការបានទេចាចាអាចយល់បានអាចយល់បានណាចាបាទបើសិនបើយល់បានខ្ញុំនឹងអញ្ជើញគាត់មកចាចុះខ្ញុំឆ្ងល់ដែរលោកគ្រូចុះបាទឆ្ងល់អីគេហេតុអីបានចាំបាច់ហៅបរទេសមកអញ្ចឹងជនជាតិបរទេសមកយើងមើលភ្នែកជនជាតិយើងមើលអត់ឃើញហ៎បាទអញ្ចឹងអ្នកគ្រូអាចសង្កេតមើលភ្នែករបស់គាត់មើលអ្នកគ្រូឃើញតែផ្នែកគាត់មិនដែរចឹងខ្ញុំសុំសុំមើលសិនបាទចាពណ៌មិនខុសពីផ្នែកយើងមែនពណ៌គាត់ពណ៌ផ្ទៃមេឃបាទអញ្ចឹងស្រីអឺបាទបាទអញ្ចឹងគឺដោយសារតែផ្នែករបស់គាត់ហ្នឹងគឺរុនបស្រីហើយនឹងបស្រីទាំងមូលហ្នឹងពណ៌វាខុសគ្នាបើសិនបើយើងយកជនជាតិខ្មែររបស់យើងរុនបស្រីហើយនឹងបស្រីភ្នែកហ្នឹងពណ៌វាដូចគ្នាអញ្ចឹងយើងពិបាកក្នុងការសង្កេតបាទយើងពិបាកញែកវាបាទពិបាកញែកអញ្ចឹងបើសិនបើយើងយកគាត់មកយើងអាចមើលឃើញរុនរស្មីរបស់គាត់ច្បាស់ចាចាបាទអ្នកគ្រូអាចយល់បានហើយចាចាបាទអញ្ចឹងយើងដំណើរការដូចដែលខ្ញុំបានរៀបរាប់មិញហ្នឹងចាបាទអញ្ចឹងអ្នកគ្រូអញ្ចឹងខ្ញុំសូមមើលបាទណាបាទណាអញ្ចឹងបិទភ្នែកបាទរយៈពេល1នាទីអញ្ចឹងអ្នកគ្រូព្យាយាមសង្កេតគាត់ទៅពេលគាត់បើកភ្នែកចុះហេតុអីយើងចាំបាច់យកដៃបិទភ្នែកនោះបាទបិទទៅដើម្បីយើងបិទភ្នែកដើម្បីប្រៀបធៀបថាតើពេលបើកភ្នែកនិងបិទភ្នែកវារុនរបស់ស្រីហ្នឹងវាខុសគ្នាមិនអញ្ចឹងណាអញ្ចឹងបិទហ្នឹងប្រើ1នាទីចុះបើលើសមក1នាទី1នាទីហ្នឹងតើយើងអាចធ្វើបានទេយើងធ្វើបានប៉ុន្តែយើងរយៈពេល1នាទីយើងអាចនេះបានហើយប្រៀបធៀបបានហើយចាបាទតោះហើយអញ្ចឹងអ្នកគ្រូអាចបាទចាបាទយ៉ាងមិនដែរសង្កេតទៅលើរុនប្រស្រីហ្នឹងគឺខុសពីអាយើងមើលធម្មតាកាលយើងមើលធម្មតាគឺវារុនប្រស្រីហ្នឹងគឺវានៅភាពធម្មតារុនវានោះអត់មានអីប្រែប្រួលទេធម្មតាចាដល់ពេលបាត់ទៅដល់ពេលខ្ញុំមើលក្រោយម្ដងទៀតរុនហ្នឹងនៅរៀងតូចហើយវាមានការប្រែប្រួលបន្តិចម្ដងមកទៅជាសភាពធម្មតាគឺវារីកមកធម្មតាបាទបាទបាទអរគុណបាទអញ្ចឹងមានន័យថាមុខកាត់នៃរុនបស្រីភ្នែក
បាទគឺវាប្រែប្រួលទៅតាមបាទពន្លឺបាទដែលចូលមកហ្នឹងបាទអត់ទេបាទនេះរុនបសរីភ្នែកនៅកដាអញ្ចឹងអញ្ចឹងវាអាចរីកឬក៏រួមទៅតាមអង្គតង់ស៊ីទេពន្លឺដែលចូលមកចា៎បាទគ្រូអាចតាមដានការសង្កេតមិញគឺយើងអាចឃើញបានហើយចា៎ចា៎បាទអត់ទេចា៎បាទតែអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការពិសោធន៍សាកល្បងដោយដែលខ្ញុំបានធ្វើការពិសោធន៍ហ្នឹងបាទដោយខ្លួនឯងអញ្ចឹងយើងនឹងអាចដឹងអំពីភាពខុសគ្នានៃមុខកាត់របស់រុនវសីភ្នែកដែលតាក់ទងទៅនឹងអង្គតង់សតេពលឺបាទចា៎លោកមុនយើងបានធ្វើពិសោធន៍ទៅលើភ្នែករួចទៅហើយចា៎អញ្ចឹងលោកគ្រូនឹងបានយល់ដឹងពីតម្រងនឹងតួនាទីនៃផ្នែកផ្សេងផ្សេងនៃភ្នែករួចហើយអញ្ចឹងពេលនេះលោកគ្រូហើយនឹងខ្ញុំនឹងចូលរួមធ្វើពិសោធន៍មួយចាអញ្ចឹងខ្ញុំមានក្រដាស់មួយហើយនៅលើក្រដាស់នេះគឺមានរូបចាចតុកោណហើយនឹងរូបត្រីកោណអញ្ចឹងបន្ទាប់មកខ្ញុំឲ្យលោកគ្រូនឹងធ្វើការបတ်ភ្នែកយកដៃរបស់លោកគ្រូបတ်ភ្នែកខាងឆ្វេងហើយភ្នែកស្ដាំរបស់លោកគ្រូធ្វើការបើកហើយសម្លឹងមើលលើរូបចតុកោណចា៎ហើយក្រដាស់ដែលខ្ញុំដាក់នឹងនៅចម្ងាយ40សង់ទីម៉ែត្របន្ទាប់មកខ្ញុំរុញក្រដាស់នឹងចូលទៅជិតលោកគ្រូបន្តិចម្ដងបន្តិចម្ដងនៅដល់ចំណុចមួយនៅពេលដែលលោកគ្រូមើលរូបនឹងលែងច្បាស់លោកគ្រូនឹងស្រែកប្រាប់ខ្ញុំចា៎ហើយខ្ញុំសួរថាតើបាត់រូបអីគេបន្ទាប់មកគឺខ្ញុំរុញចូលបន្តទៀតតើលោកគ្រូបានឃើញអ្វីខុសប្លែកពីមុនអញ្ចឹងលោកគ្រូអាចយល់បានទេបាទសកម្មភាពនៃដំណើរការពិសោធន៍នេះបាទចាឥឡូវខ្ញុំចាប់ផ្ដើមអនុវត្តចាអញ្ចឹងលោកគ្រូលើកដៃលោកគ្រូបတ်ភ្នែកខាងឆ្វេងហើយភ្នែកស្ដាំរបស់លោកគ្រូបាញ់ឆ្ពោះមករូបចតកោណចាហើយខ្ញុំនឹងរួញក្រដាស់នេះបន្តិចម្ដងបន្តិចម្ដងចាបានចាអញ្ចឹងបាទនឹងតើលោកគ្រូមានឃើញអីផ្លែតើមានបាត់រូបអីគេទេខ្ញុំឃើញរូបចតកោណហើយបាត់រូបត្រីកោនចាអញ្ចឹងលោកគ្រូថាការបាត់ហ្នឹងគឺមូលហេតុអ្វីដែរអញ្ចឹងបន្ទាប់ទៅខ្ញុំរញចោលទៅទៀតតើតើវានៅបាត់ទៀតក៏យ៉ាងម៉េចបាទបាទឃើញឥឡូវខ្ញុំឃើញរូបទាំងពីរហ្នឹងវិញហើយគឺឃើញរូបចតកោននិងរូបត្រីកោនមកវិញចាឥឡូវលោកគ្រូបានឃើញរូបទាំងពីរដោយភាពដើមវិញអញ្ចឹងពេលដែលលោកគ្រូថាឃើញបាត់រូបត្រីកោនឹងតាមមូលហេតុអីគេដែររូបអីគេបើតាមខ្ញុំគិតប្រហែលជារូបត្រីកោនឹងគឺវាចាំងទៅលើចំណុចខ្វាក់នៃរ៉េទីនដែលមាននៅលើភ្នែកអញ្ចឹងលោកគ្រូយល់ថាបាត់រូបត្រីកោនេះដោយសាររូបនេះវាជះចំទៅលើចំណុចខ្វាក់ដែលមាននៅលើរ៉េទីនចាអញ្ចឹងនៅត្រង់ចំណុចនេះគឺខ្ញុំសូមបញ្ជាក់ថាគឺវាគ្មានកោសិកាកោននិងកោសិកាដំបងសម្រាប់នៃការចាប់យករូបភាពនេះទេចាអញ្ចឹងហើយបានជាយើងមិនអាចមើលឃើញរូបនឹងបានចាបានច្បាស់ចាអញ្ចឹងលោកគ្រូយល់បានណាបាទបាទចាចាយើងបានជួបគ្នាទៀតហើយលោកគ្រូចាសុខសប្បាយទេបាទចាអញ្ចឹងខ្ញុំសុថានៅពេលថ្ងៃហើយនៅពេលយប់យើងមើលទៅពេលថ្ងៃហ្នឹងគឺមើលឃើញច្បាស់ដល់ពេលយប់មើលទៅឃើញ
ព្រាព្រាលុយថាមិនកត់សង្កល់ថាឃើញថាមានពណ៌អី
អនុវត្តហើយការបញ្ចូលនេះការភាពដែលដំបូងដែលមើលរូបរាងដែលมันច្បាស់ឃើញតែតម្រងរូបរាងបិចអញ្ចឹងនៅផ្នែកខាងកែមនេះចាស់ដែលយើងថាតំណាងថាជាសតបរេទីនហើយខ្ញុំបានបង់លេខចាស់លេខ7ហ្នឹងលេខ6ហ្នឹងអញ្ចឹងផ្នែកខាងកែម
ចាប់ដើមបាត់ភ្នែកចាបាត់ភ្នែកចាស្ដាំបាត់ភ្នែកស្ដាំមើលទៅរូបចុចបាត់ភ្នែកឆ្វេងលោកគ្រូមកមើលរូបត្រីចាអញ្ចឹងលោកគ្រូទុករយៈពេលប្រហែល30វិនាទី30បាទមកលោកគ្រូធ្វើសកម្មភាពនេះដែរតែលោកគ្រូបើកភ្នែកទាំងពីរហ្នឹងមើលទៅលើរូបភាពនេះចាបើកភ្នែកទាំងពីរអញ្ចឹងលោកគ្រូសង្កេតឃើញយ៉ាងដូចម្ដេចចាចាអញ្ចឹងលោកគ្រូយល់បានហើយបាទចាចាអញ្ចឹងលោកគ្រូចាប់ការអនុវត្តទៅតាមការណែនាំចាអញ្ចឹងដំបូងខ្ញុំដាក់ចាបន្ទាត់ហ្នឹងចាំលើអង្កត់ AB ចាតបមកលោកគ្រូដាក់មកខ្ញុំដាក់ផ្ញើទៅលើហើយលោកគ្រូបတ်ភ្នែកឆ្វេងបတ်ភ្នែកឆ្វេងចាមើលទៅលើរូបភាពបាទខ្ញុំឃើញត្រីចាបတ်ភ្នែកស្ដាំបတ်ភ្នែកស្ដាំឃើញរូបភាពបាទឃើញរូបចុចចាអញ្ចឹងលោកគ្រូតបរយៈពេល30វិនាទីលោកគ្រូបាទហើយតើបើគ្រូគ្រូបើកភ្នែកទាំងពីរមើលទៅលើរូបភាពហ្នឹងបាទឃើញហើយឃើញចាអញ្ចឹងលោកគ្រូសង្កេតឃើញយ៉ាងដូចម្ដេចដែរត្រីរត់ចូលក្នុងចុចត្រីចូលក្នុងចុចបាទចាមិនចឹងណាគ្រូចាអញ្ចឹងលោកគ្រូងាកមើលទៅលើចម្លើយពីមុនតើលោកគ្រូគិតយ៉ាងដូចម្ដេចបើតាមការសង្កេតហ្នឹងខ្ញុំគិតថាការឆ្លើយរបស់ខ្ញុំនៅខាងលើមិញហ្នឹងខ្ញុំគិតថាប្រហែលជាមិនត្រូវទេព្រោះរូបភាពដែលផ្នែកទាំងពីរបញ្ជូនទៅគឺខុសគ្នាខុសគ្នាបាទវាអត់ដូចគ្នាទេតើយើងប្រើផ្នែកទាំងពីរបានយើងអាចឃើញចឹងលោកគ្រូក៏ថាពីមុនលោកគ្រូក៏ថាវាឆ្លើយតបដូចគ្នាណាចាដល់ពេលក្រោយពេលលោកគ្រូអនុវត្តទៅឃើញថាវាខុសគ្នាវិញបាទខុសគ្នាចាអញ្ចឹងតាមការសន្និដ្ឋានយើងទៀងសេចក្តីសន្និដ្ឋានមកថាការបញ្ជូនព័ត៌មានចាការបញ្ជូនព័ត៌មានពីផ្នែកម្ខាងហ្នឹងទៅកាន់ខួរក្បាលគឺវាឆ្លើយតបផ្សេងគ្នាប៉ុន្តែភ្លាមចាពេលគ្រូបတ်ផ្នែកស្ដាំផ្នែកឆ្វេងហ្នឹងគឺពេលកំពុងប្រើផ្នែកម្ខាងហើយបែរមកប្រើផ្នែកទាំងពីរវិញអញ្ចឹងការបញ្ជូនព័ត៌មានត្រូវកោលើគ្នាចាធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងបកស្រាយវាមិនបានពេញលេញនោះទេអញ្ចឹងហើយបានលោកគ្រូឃើញត្រីហ្នឹងរត់ចូលចុចតែម្ដង